ស្ត្រីម្នាក់យកចេកទៅថ្វាយព្រះនោះព្រះអង្គសួរថានាងថ្វាយព្រះឲ្យផ្ទះហើយនៅនាងនោះថាគ្មានទេផ្ទះខ្ញុំព្រះអង្គគ្មានព្រះទេព្រះអង្គថាមានណាឲ្យយកចេកត្រឡប់ទៅវិញនាងនោះយកចេកមកម៉ែចាស់ចំណាស់អញ្ចឹងហើយឃើញចេកកូនអង្គុយលាបទឹកមាត់ចេកទុំល្អណាស់លោកអើយឃ្លានប៉ុន្តែគេយួរនឹងទៅណាគេទេយួរចុះយួរឡើងម៉ែឃ្លានចេកប៉ុន្តែមិនហ៊ានមាត់យួរចុះយួរឡើងដើររកព្រះចុះព្រះនៅឯណាមិនក៏មិនឃើញវែកកលៀតអញ្ចាំងកលៀតស្បោងកលៀតចង្រុកឲ្យរកមិនឃើញចេកមួយល្បេះកធ្លាក់ខ្ពៀកម៉ែនឹកថានៅស្ងៀមជាជាងទំនេរហាមាត់សុំគេគីឡូបានម៉ែកូនអាចេកមួយនឹងឲ្យម៉ែមកកូនអើកូនឯងយកម៉ែឯងយកទៅនេះបាក់ឲ្យម៉ែឯងយកទៅម៉ែនេះអញថាបានអញបានមែនយកមកបកខ្វោកដាក់ផ្លប់គិតទៅមកស្និតបានមួយឆ្ងាញ់អូយឆ្ងាញ់នៅប្រមាណទៀតគេយកទៅវិញហើយអាចារ្យអ៊ូចុងថាកូនខ្លះជឿបនខ្លាំងយកតែមហូបទាំងឆ្នាំងទៅវត្តវ៉ាឯម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪនោះថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែឪលឺតែបាបលែងហ៊ានមាត់ម៉ែវាយើងសុខចិត្តអត់ទៅកុំឲ្យបាបគេយកទៅវត្តអស់បាននាងនឹងយកចេកទៅវត្តព្រះអង្គសួរទៀតថាម៉េចទៅនាងបានថ្វាយព្រះឯផ្ទះហើយនៅអត់មានទេរកអស់ហើយផ្ទះខ្ញុំព្រះអង្គអត់មានព្រះផងបាច់បាត់ចេកមួយទៅណាអានឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហើយបានព្រះអង្គថាម៉ែនឹងហើយជាព្រះលើផ្ទះធ្វើបុណ្យជាមួយម៉ែនឹងបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយព្រះនៅវត្តបានបុណ្យប៉ុណ្ណាធ្វើបុណ្យជាមួយម៉ែនឹងបានបុណ្យដូចគ្នាស្មើព្រះនៅវត្តដែរព្រះអង្គបំភ្លឺអញ្ចឹងអញ្ចឹងគ្រួសារណាធ្វើឲ្យព្រះនៅលើផ្ទះនេះតិចតិជុំគ្រួសារនឹងចម្រុងចម្រើនរស់ស៊ីមានបានសុខសាន្តសប្បាយប៉ុន្តែបើធ្វើឲ្យព្រះលើផ្ទះក្តៅក្រហាយព្រះអង្គរកឃើញផ្លូវវិនាស12យ៉ាងផ្លូវវិនាសតកូនណាឈានជើងចូលទៅវិនាសផ្លូវវិនាសនឹង12យ៉ាងស្អីខ្លះមិនរាប់ទេរាប់តែផ្លូវមួយគាថាទី4ព្រះអង្គថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសក្នុងបរាភវៈសូត្រឯណោញោមមើលឃើញដែរអញ្ចឹងលះបង់ម៉ែឪចោលវិនាសចឹងហើយបានថាកូនដែលជាមហាស្នេហ៍ប្រកែបំផុតនឹងទេវតាថែអាសាញោមអត់ដឹងឯក្នុងកពីណាប្រអិនរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះមកក្រោមរួចនាតល័យទេវបុត្រសួរថាព្រះអង្គថ្វាយអង្គមណាណាថាអ្នកណាដឹងគុណឪពុកដឹងគុណម្ដាយថ្វាយអង្គមណានោះណាណាចិញ្ចឹមម៉ែចិញ្ចឹមឪថ្វាយអង្គមណានោះអញ្ចឹងប្រអិនជាស្ដេចទេវតាមកថ្វាយអង្គមយើងរឿងអីទេវតាតូចតាចជាកូនចៅប្រអិនថ្វាយអង្គមតាមដែរ